ជប់ធ្វើអំពើល្អទៅវាមិនមែនត្រឹមតែ80,000យន្តទេតើកូនអាចធ្វើអ្វីបានបើកូនឲ្យវាទៅបងប្រុសរបស់កូនជាអំណោយអាពាហ៍ពិពាហ៍កូនត្រូវតែរៀបចំឆាកនៅផ្ទះដើម្បីឲ្យមានអារម្មណ៍ស្រួលប៉ាវាជាជីវិតរបស់កូនដែលកូនបានចំណាយពេល3ឆ្នាំនៅតាមផ្លូវរោងចក្រដែកដើម្បីសន្សំប្រាក់វាជាជីវិតរបស់កូនកុំស្រមៃចង់ក្លាយជាវិស្វករដ៏អស្ចារ្យម្នាក់ដោយសារតែអ្នកដុតចង្ក្រានអ្នកអាចងាកក្រោយបានបន្ទាប់ពីអ្នកប្រឡងជាប់ប្អូនប្រុសរបស់អ្នកនឹងភ្ជាប់ពាក្យឆាប់នេះបើអ្នកមិនខំប្រឹងទេអ្នកនឹងស្លាប់ខ្ញុំគិតថាអ្នកជាអ្នកចាញ់ខ្ញុំលំអៀងទៅរកបងប្រុសរបស់អ្នកតើអ្នកបង្ហាញមុខអាក្រក់របស់អ្នកទៅអ្នកណាជារៀងរាល់ថ្ងៃចេញពីទីនេះទៅថ្ងៃនេះខ្ញុំនឹងដាក់វានៅទីនេះកុំចូលមកទីនេះដោយសារលុយតិចតួចនេះឲ្យសោះចេញទៅហើយអ្វីបានជាអ្នកប្រញាប់ប្រញាល់ខ្ញុំនៅពាក់កណ្ដាលអាធ្រាត្រមកឲ្យសូមជួយខ្ញុំផងម្ដាយចុងរបស់ខ្ញុំបានយកលុយដែលខ្ញុំសន្សំបានហើយឲ្យវាទៅកូនប្រុសរបស់គាត់ឪពុករបស់ខ្ញុំគិតថាខ្ញុំមិនសំណាងហើយបានបណ្ដេញខ្ញុំចេញខ្ញុំគ្មានកន្លែងលាក់ខ្លួនទេមើលមកឥឡូវនេះហើយអ្វីបានជាម៉ាក់មកពេលនេះម៉ាក់ខ្ញុំដឹងថាវាមិនងាយស្រួលសម្រាប់ម៉ាក់ទេម៉ាក់មិនចូលទៅខាងក្នុងទេខ្ញុំនឹងនិយាយពាក្យពីរបីម៉ាត់នៅមាត់ទ្វារខ្ញុំនឹងចេញទៅក្រៅប្រសិនបើអ្នកចង់បានចម្លើយតើអ្នកកំពុងនិយាយអំពីអ្វីប្រាប់ខ្ញុំម៉ាក់ខ្ញុំទទួលបានកូតាប្រឡងវិស្វករពិសេសជាន់ខ្ពស់នៅសល់តែ4ថ្ងៃទៀតប៉ុណ្ណោះខ្ញុំនៅត្រូវការជាង20,000យន្តទៀតខ្ញុំសូមអង្វរអ្នកឲ្យជួយខ្ញុំសូមខ្ញុំបានប្រមានអ្នករាប់រយដងហើយកុំមកភូមិគ្រឹះនេះដើម្បីរកខ្ញុំទីបំផុតខ្ញុំមានកន្លែងស្នាក់នៅទីនេះហើយប្រសិនបើពូយ៉ានរបស់អ្នកឃើញរឿងនេះតើខ្ញុំអាចរស់នៅដោយរបៀបណាចេញពីទីនេះទៅម៉ាក់នឹងឲ្យលុយម៉ាក់ខ្លះនៅថ្ងៃស្អែកម៉ាក់ព្រើធ្លាក់ខ្លាំងនៅពាក់កណ្ដាលអាធ្រាត្របើម៉ាក់សុំឲ្យម៉ាក់ចេញទៅក្រៅតើម៉ាក់អាចទៅណាបានម៉ាក់មិនអីទេវាត្រជាក់ណាស់ពេលខ្ញុំប៉ះក្រែនៅពាក់កណ្ដាលអាធ្រាត្រហើយអ្វីបានជាខ្យល់បក់ខ្លាំងនៅខាងក្រៅខ្ញុំនៅតាមផ្លូវស្ដោះវាចេញទៅតើឆ្កែព្រៃដែលមានក្លិនដែលជានរណាហើយអ្វីបានជាអ្នកទាំងពីរនៅក្នុងព្រើសម្លាញ់ឲ្យហើយអ្វីបានជាអ្នកភ្ញាក់តើខ្ញុំអាចភ្ញាក់ដោយរបៀបណាខ្ញុំមិនបានធ្វើអ្វីខុសទេខ្ញុំបានចេញមកស៊ីព្រើនៅពាក់កណ្ដាលអាធ្រាត្របិទមាត់ទៅខ្ញុំសួរអ្នកថាគាត់ជានរណាតើអ្នកគឺនេះជាកូនប្រុសរបស់ខ្ញុំដែលកើតពីអតីតស្វាមីរបស់ខ្ញុំតើអ្នកមិនបានស្បោះនឹងព្រះថាអ្នកនឹងដុតគាត់ឲ្យស្លាប់នៅក្នុងលទេអ្នកមិនដែលតាក់ទងជាមួយគាត់ក្នុងរយៈពេល8ជីវិតរបស់អ្នកទេហើយអ្វីបានជាអ្នកនៅទីនេះទាំងពាក់កណ្ដាលអាធ្រាត្រគាត់បានមករកខ្ញុំដោយមិនខ្មាស់អៀនខ្ញុំខ្លាចខ្ញុំនឹងបង្កើតសម្លេងរំខានអ្នកក្មេងប្រុសឲ្យប្រាប់ឈ្មោះរបស់អ្នកមកពូខ្ញុំឈ្មោះអាទីមែនទេអាកាសធាតុត្រជាក់មេឃកំពុងធ្លាក់ភ្លៀងកុំធ្វើពុតជាស្លាប់ក្នុងខ្យល់អីចូលទៅសម្អាតតង់បញ្ជាក់ឲ្យច្បាស់ចាក់ដបអាល់កុលនេះចុះសិនរុញខ្យល់ត្រជាក់ចេញសិនរួចឆ្លើយតបមិនចាំបាច់ទេពូខ្ញុំនឹងចេញទៅបន្ទាប់ពីខ្ញុំនិយាយចប់អ្វីដែលខ្ញុំចង់និយាយបើខ្ញុំឲ្យពូលេបវាពូនឹងលេបវាមួយដំណក់ដែរអាទីសូមឲ្យខ្ញុំសួរចម្លើយអ្នកតើមានព័ត៌មានមិនពិតទេតើអ្នកត្រូវបានស្ត្រីដ៏កាចសាហាវនោះបោកប្រាស់ប៉ុន្មាន80,000យន្តនោះជាពេលដែលខ្ញុំនៅកែមរភ្លើងនៅសេតនភាព2,000 ដឺក្រេតែខ្ញុំរោងចក្របានចេញបញ្ជាឲ្យសម្លាប់ខ្ញុំមិនអាចមើលប្រាក់នោះក្នុងរយៈពេល4ថ្ងៃទេកូតាត្រូវបានលុបចោលនៅនឹងកន្លែងអ្នកគ្រាន់តែបដិសេធមិនព្រមចូលផ្ទះនៅខាងក្រៅទីធ្លាតើអ្នកខ្លាចបង្កបញ្ហាដល់ម្ដាយរបស់អ្នកទេព្រោះខ្ញុំមិនដឹងថាគាត់ជាមនុស្សឬខ្មោចនៅទីនេះទេខ្ញុំមិនចង់ញញែជាមួយនាងទេទីខ្ញុំចង់ឲ្យអ្នកនិយាយត្រង់ប្រសិនបើអ្នកត្រូវបានបណ្ដេញចេញពីទ្វារនេះនៅយប់នេះតើរោងចក្រកាកសំណល់មួយណានៅក្នុងតំបន់រោងចក្រដែលខូចនេះដែលអាចអនុញ្ញាតឲ្យអ្នកស្នាក់នៅមួយយប់មែនហើយធុងដែលខ្ញុំមានអាចរារាំងខ្យល់បានបើដូច្នោះតើអ្នកមានបញ្ហាអ្វីតើអ្នកត្រូវមកទីនេះដើម្បីប៉ះក្រចកមែនទេព្រោះខ្ញុំចង់ជួបម្ដាយរបស់ខ្ញុំប្រសិនបើខ្ញុំធ្វើការនេះប្រហែលជាថ្ងៃណាមួយខ្ញុំនឹងស្លាប់ដោយសារជំងឺលើសឈាមខ្ញុំគ្រាន់តែចង់ជួបគាត់ម្ដងទៀតប៉ុណ្ណោះតែវិស្វករម្នាក់នេះតើអ្នកតាំងចិត្តធ្វើដូច្នេះមែនទេខ្ញុំនឹងស្លាប់កុំឲ្យកាំភ្លើងទេមកខ្ញុំសួរអ្នកយល់ព្រមឬអត់យល់ព្រមដាយ៉ងខ្ញុំនឹងចេញថ្លៃវាតម្លៃនេះឲ្យអ្នកយប់នេះគេងនៅទីនេះព្រឹកស្អែកខ្ញុំនឹងបើកឡានជូនអ្នកទៅបង់ថ្លៃទេពូខ្ញុំមិនអាចយកលុយនេះបានទេខ្ញុំមិនមែនជាសាច់ញាតិជាមួយអ្នកទេហេតុអ្វីខ្ញុំគួរយកលុយរបស់អ្នកតើអ្នកមានបញ្ហាអ្វីម្ដាយបង្កើតរបស់អ្នកទើបតែបណ្ដេញអ្នកចេញពីទ្វារដូចចោរលួចផ្ទះឪពុកបង្កើតរបស់អ្នកបានយកជីវិតរបស់អ្នកហើយបោះអ្នកចូលទៅក្នុងធុងសម្រាមនេះជាអ្វីដែលហៅថាឈាមញើសនិងទឹកភ្នែកខ្ញុំជាឪពុកចុងហេតុអ្វីបានជាខ្ញុំមិនអាចបើកផ្លូវឲ្យអ្នកនៅថ្ងៃនេះទីខ្ញុំមានអាយុ18ឆ្នាំនៅពេលដែលខ្ញុំត្រូវបានបណ្ដេញចេញពីរោងចក្រកាកសំណល់នៅពេលនោះរន្ធឈាមនៅលើខ្លួនរបស់ខ្ញុំអាចមើលឃើញច្បាស់ជាងស្នាមរលាករបស់អ្នកទៅទៀតខ្ញុំបានខិតខំប្រឹងប្រែងអស់រយៈពេល20ឆ្នាំដើម្បីចេញពីរោងចក្រផលិតសម្ភារៈសំណល់តើមានអារម្មណ៍យ៉ាងណាពេលត្រូវអ្នកដទៃជន់ឈ្លីខ្ញុំដឹងច្បាស់ជាងអ្នករាប់ពាន់ដងខ្ញុំបានឆ្លងកាត់រឿងជាច្រើនឥឡូវនេះខ្ញុំមិនអាចគ្រាន់តែមើលអ្នកត្រូវបានដុតដោយលភ្លើងបានទេប៉ុន្តែខ្ញុំមិនអាចយកលុយរបស់អ្នកទៅឥតប្រយោជន៍បានទេខ្ញុំមិនមែនជាកូនបង្កើតរបស់អ្នកទេ
ខ្ញុំមិនត្រូវការកូនប្រុសទេគ្រាន់តែដោយសារតែអ្នកមានភាពក្លាហានក្នុងការទៅកាន់តំណែងជាន់ខ្ពស់នោះគ្រាន់តែដោយសារតែអ្នកបានធ្វើការនៅក្នុងអស់រយៈពេល3ឆ្នាំហើយមិនបានស្រក់ទឹកភ្នែកគ្រាន់តែដោយសារតែអ្នកត្រូវបានបង្ខំឲ្យចូលទៅក្នុងផ្លូវតច្រកនៅយប់នេះខ្ញុំមិនបានមកសុំញីបូជីទេប៉ុន្តែដើម្បីស្វែងរកមធ្យោបាយ25,000ខ្ញុំនឹងផ្ទេរវាទៅអ្នកឥឡូវនេះទៅសិក្សានៅពេលអនាគតរៀងរាល់ខែខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅការចំណាយលើអាហារចំនួន3បន្ថែមទៀតនៅក្នុងកាតរបស់អ្នកបើលោកពូមិនមានលុយគ្រប់គ្រាន់ទេលោកពូអាចនិយាយជាមួយខ្ញុំដោយផ្ទាល់បានពូនឹងសងបំណុលនេះដោយជីវិតរបស់ខ្ញុំពេលខ្ញុំក្លាយជាអ្នកគ្រប់គ្រងទូទៅខ្ញុំនឹងសងលោកពូវិញជាមួយនឹងការប្រាក់តើអ្នកណាចង់ឲ្យអញសងវាវិញបើអញពិតជាមានភាពក្លាហានមែនពេលអញអង្គុយក្នុងការិយាល័យវិទ្យាស្ថានរចនានាពេលអនាគតចូលទៅទាញក្មេងប្រុសកំសត់ដូចឯងដែលបានលក់ជីវិតរបស់ខ្លួនចូលទៅក្នុងរណ្ដៅភ្លើងទៅទោះបីជាអញសងគុណខ្ញុំវិញក៏ដោយប្តីឲ្យគាត់ជាអតីតប្តីរបស់ខ្ញុំមិនអាចប្រកួតប្រជែងជាមួយអ្នកបានទេអ្នកបានបាត់បង់ឈាមយ៉ាងច្រើនខ្ញុំបានរកល្បិចរបស់អ្នកឃើញហើយខ្ញុំដឹងថាអ្នកខ្លាចធ្វើឲ្យខ្ញុំជាប់ពាក់ព័ន្ធប៉ុន្តែមើលអ្វីដែលអ្នកបានធ្វើអ្នកទើបតែដួលលើខ្លួនរបស់អ្នកនៅខាងក្រៅទ្វារតើអ្នកបានបាញ់ថ្នាំពុលប្រភេទអ្វីអ្នកហៅខ្លួនឯងថាជាបុរសអ្នកបានប្រាប់គាត់ឲ្យចេញពីទីនេះអ្នកបាននិយាយថាអ្នកនឹងសងខ្ញុំវិញនៅថ្ងៃក្រោយថ្ងៃនេះគាត់បានយកលុយទៅចាក់ដីបំពេញរណ្ដៅគាត់ត្រូវបានគេប្លន់យកលុយរបស់គាត់ជាថ្នូរនឹងជីវិតរបស់គាត់បានមករកអ្នកសម្រាប់ដង្ហើមចុងក្រោយអ្នកស្ថិតនៅក្នុងទឹកដីរបស់អ្នកហើយអ្នកដូចជាកូនប្រុសរបស់អ្នកដែរអ្នកពិតជាគួរឲ្យអាណិតណាស់ថ្ងៃនេះខ្ញុំមិននៅទីនេះដើម្បីសងសឹកអ្នកទេខ្ញុំនៅទីនេះដើម្បីដាក់ទោសអ្នកខឹងខ្លាំងណាស់ដែលអ្នកស្នាក់នៅក្នុងផ្ទះនេះតើអ្នកមិនគ្រាន់តែចង់មានអ្នកគ្រប់គ្រងពេញមួយជីវិតរបស់អ្នកទេឥឡូវនេះសាច់ឈាមរបស់អ្នកផ្ទាល់អ្នកកំពុងឈរនៅទីនេះទាំងរស់និងរបួសដរាបណាអ្នកមិនខ្វាក់ភ្នែកអ្នកនឹងដោះស្រាយវាដោយខ្លួនឯងតើអ្នកមានអាកប្បកិរិយាយ៉ាងណាចំពោះគាត់នៅពេលអនាគតអ្នកយកវាដោយខ្លួនឯងអូនសម្លាញ់អ្នកនិយាយត្រូវហើយខ្ញុំអាត្មានិយមខ្ញុំធ្លាប់ខ្វាក់ភ្នែកធានាពេលអនាគតនៅក្នុងផ្ទះនេះអ្នកអាចហៅខ្ញុំតាមដែលអ្នកចង់បានហៅខ្ញុំថាពូហៅខ្ញុំថាប៉ាអ្វីក៏ដោយដែលកូនចង់បានប៉ាមិនអីទេតើទឹកនំឆ្មានៅសល់ប៉ុន្មាននៅក្នុងឆ្អឹងដែកចូលទៅក្នុងផ្ទះទៅស្រានៅតែខ្លាំងទៅងូតទឹកក្តៅបន្ទាប់ពីផឹករួចព្រឹកស្អែកប៉ានឹងនាំកូនទៅមូលដ្ឋានដើម្បីរកលុយប៉ាមានរឿងអ្វីជាមួយកូនប៉ាបានមើលកូនមួយរយៈហើយកូនបានបិទបាំងមុខពាក់កណ្ដាលហើយរបួសចាស់បានកើតម្ដងទៀតមិនអីទេចាស់ហើយមាត់ឪពុកឯងពេញទៅដោយធ្មេញវាបាត់ទៅយូរហើយកាលពីប៉ុន្មានឆ្នាំមុនខ្ញុំបាននៅមិនទាន់ភ្ញាក់ពេញមួយយប់នៅស្ថានីយ៍ចាក់សំណល់អេតចៃអង្រួនដែកសូត្រយ៉ាងលំបាកក្នុងការយកតាមខ្លួនឥឡូវឬធ្មេញរលុងអស់ហើយខ្ញុំមើលមិនឃើញទឹកត្រជាក់មួយដំណក់ទេផឹកទឹកមាត់ឲ្យអស់ខ្យល់វាឈឺណាស់អ្វីដែលអាក្រក់ជាងនេះទៅទៀតនោះគឺធ្មេញហើមអស់រយៈពេល3ថ្ងៃ2ថ្ងៃដូចជាថង់ភ្លើងធំមួយដុសធ្មេញវាសុទ្ធតែឈាមខ្ញុំធ្លាប់បានរកឃើញធ្មេញសិប្បនិម្មិតថ្លៃបំផុតនៅក្នុងទីក្រុងពីមុនលាងធ្មេញបំពេញធ្មេញខ្ញុំបានបង្វិលធ្មេញអស់រយៈពេលកន្លះឆ្នាំហើយបញ្ចូលជាង100,000តិចជាង1សប្តាហ៍ទម្លាប់អាក្រក់នេះបានវិលត្រឡប់មកវិញខ្ញុំអាចធ្វើវាបានតែប៉ុណ្ណឹងប៉ាអ្នកគ្រាន់តែត្រូវគេកាប់ដូចខ្ទឹមសខ្ញុំធ្លាប់ធ្វើការនៅរោងម៉ាស៊ីនដែកខ្ញុំបានដើរតាមគ្រូពេទ្យរោងចក្រម្នាក់ដែលមានជំនាញខាងដុតនិងរលាកស្បែកសម្រាប់កម្មករចាស់គាត់បានឲ្យខ្ញុំខ្ចីប្រាក់ពីការងារនេះមានគម្រោងព្យាបាលធ្មេញរាប់ម៉ឺននៅលើទីផ្សារតម្លៃសម្ភារៈស្នូលទាបដល់ថ្នាក់ដែលអ្នកអាចស្ដីបន្ទោសម្ដាយរបស់អ្នកបានវាទាំងអស់គឺអំពីការវេចខ្ចប់វាទាំងអស់គឺអំពីថ្លៃសេវាកម្មរឿងពិតដែលដំណើរការមិនមានលុយច្រើនតតែសោះខ្ញុំនឹងបិទបាំងមនុស្សទាំងនេះអាចកំបាំងនៅក្នុងសម្បុករងួនវាចេញសម្រាប់អ្នកកាត់ចេញសមាមាត្រនិងសីតុណ្ហភាពជាក់លាក់មួយអ្នកអាចអង្រួនមាត់របស់អ្នកដោយឈាមក្រហមធ្មេញ